កូនណែសួស្តីបងប្អូនគ្នានេះមន់មួយហ្នឹងហើយមន់មួយយើងស្ងោទាំងមូលតែម្ដងហ្នឹងណាយើងស្ងោលយើងជប់ធីយើងកម្មវិធីយើងម្ដងហ្នឹងហើយមន់មួយមន់ស្រែបងប្អូនតំបោយឲ្យក្តៅហ្នឹងអរគុណcoin